ាប់សំលីព្រះអង្គត្រង់ហៅចំឈ្មោះជាមត្រង់ហៅចំឈ្មោះរៀងខ្លួននំចេញទៅលុះវងជាមទាំងមូលចេញអង្គពីក្រោលគ្មានមួយណាសល់នៅត្រង់ជាមនំមុខជាមទៅសំដៅវាលស្មៅជាមដើរតាមក្រោយជាមដើរតាមព្រះអង្គរីរងអត់អល់ឯកអ្វីឡើយជាមស្គាល់សំលេងត្រង់ហើយវាតែងតោះតើយមិនតាមញ៉ាំងក្រៅជាមរត់គេចចេញឆ្ងាយពីញ៉ាំងតទីទួងបែគេខំហើជាមមិនតើតាមអ្នកក្រៅវាសុខចិត្តនៅបែអ្នកគុំវាលរៀងគ្រីអ្នកគុំវាលអត់រងវងជាមព្រះអង្គឲ្យបានហ៊ីហោព្រះគ្រីស្ទបានយ៉ាងមកជួយឲ្យមនុស្សលោកមានជីវិតបរិបូរណ៍អ្នកណាតាមព្រះយេស៊ូវអ្នកនោះបរិបូរណ៍មិនខ្វះអ្វីឡើយI'm not a man.